មានហើយដាច់ជើងទៅបានទៅបានយកមកសង្គ្រោះនៅមន្ទីរពេទ្យនៅខាងគាត់បែបនេះដែលនៅដល់ណាតែសម្រាប់ការពីម្សិលមិញនេះនៅវិលម៉ោង3រសៀលទៅហើយពលករដែលចំណាក់ស្រុកដែលគេចាត់ទុកថាគាត់មិនមានច្បាប់បើទម្លាប់ទាំងទៅទេប៉ុន្តែគាត់មានជើងទៅតាមច្រករបៀងខ្លះៗប៉ុន្តែទៅចូលទៅដល់ចំណុចច្រកមួយគឺហៅថាច្រកបឹងតាគូដែលច្រកបឹងតាគូដែលស្ថិតនៅខាងជើងច្រកប៉ោយប៉ែតប្រមាណជា2គីឡូម៉ែត្រប៉ុណ្ណោះបាទនៅចំណុចហ្នឹងមានគេហៅចំណុចចុងស្រោលឬក៏ហៅថាចំណុច5អាចំណុចកាយ5បាទចំណុចកាយ5ព្រោះយុវជនម្នាក់នេះដែលគាត់បានទៅរកការងារធ្វើនៅក្នុងប្រទេសថៃបានទុកមានដាច់ជើងទាំងរងបាទយុវជនដែលរងគ្រោះដោយសារទុកគ្រាប់មីននេះត្រូវបានគេស្គាល់ឈ្មោះថាបំពួនរិនអាយុ19ឆ្នាំរស់នៅក្នុងភូមិវាលកំពិលឃុំព្រៀសឹកបារាយខេត្តកំពង់ធំបាទអញ្ចឹងគួយរស់ឬមានស្រុកកំណើតនៅខាងខេត្តកំពង់ធំបាទអញ្ចឹងខាងអាជ្ញាធរនៅតាមព្រំដែនជាពិសេសគឺលោកសូចន្ទរីបាទលោកសូចន្ទរីលោកជាមេបញ្ជាការនគរបាលការពារព្រំដែន911បានប្រាប់ខ្ញុំថាលោកពិបាកក្នុងការទប់ស្កាត់ចំពោះពលករចំណាក់ស្រុកណាស់ព្រោះពលនេះគឺពលករជនជាតិខ្មែររបស់យើងច្រើនមែនទែនកម្លាំងរបស់លោកបានទប់ស្កាត់គ្រប់ច្រកកន្លែងណាក៏ដោយប៉ុន្តែពលករខ្លះដោយសារតែគាត់ឃើញសមត្ថកិច្ចយើងឈរជើងនៅកន្លែងនោះគាត់ចូលព្រៃទៅកន្លែងផ្សេងទៀតគាត់បាទអញ្ចឹងតាក់ទងកន្លែងតំបន់អត់នោះគឺជាតំបន់ប្រយុទ្ធគ្នាកាលពីសម័យសង្គ្រាមអញ្ចឹងបន្សល់ក្របមីនជាច្រើនទៀតដែលមិនទាន់បានដោះចឹងហើយបានជាក្របមីនដែលបានផ្ទុកនេះគឺជាក្របមីនប្រភេទដែលកាលពីសម័យសង្គ្រាមនៅពេលដែលគណៈកម្មការរបស់យើងមានរងរបួសដោយសារការផ្ទុកក្របមីនបែបនេះធ្វើឲ្យខាងភាគីថៃជាហ៊ានឈុតខ្លៅថៃដែលគេនៅខាងក្នុងពេលដែលមានព្រឹត្តិការណ៍នេះកើតឡើងគេក៏បានដេញពលករខ្មែរដែលបានចូលទៅក្រហើយនឹងដេញឲ្យត្រឡប់ចូលមកក្នុងទឹកដីខ្មែរវិញបាទទឹកដីកម្ពុជារបស់យើងវិញបានទៅទេយុវរសូមឲ្យសិជាបុរដ្ឋរបស់យើងទាំងអស់ដែលគាត់